អនឡាញតានេះបងសុស្រីប្រិមត្តជំនួយគណៈពេលនេះមានករណីរថយន្តបុកស្រូបមួយបុករះបណ្ដាលឲ្យមានអ្នករងរបួសជាច្រើនអ្នកប្រិមត្តបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ217សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញប្រិមត្តបាទបងភូមិស័យបងភូមិស័យហ៎ភូមិស័យបាទប្រិមត្តទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ217បាទស្ថិតនៅក្នុងភូមិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញប្រិមត្តជាករណីរថយន្តដឹកជ្រូកបុករះបណ្ដាលឲ្យមានអ្នករងរបួសជាច្រើនអ្នកនៅតាមបណ្ដោយផ្លូវ217ភូមិរិស័យសង្កាត់សឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញប្រិមត្តជារថយន្តប្រភេទដឹកជ្រូកបាទដឹកជ្រូកបាទហើយឥឡូវអ្នករងគ្រោះត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយបាទត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយបាទរថយន្តដឹកជ្រូកបាទហើយរថយន្តនេះគឺពាក់ផ្លាកលេខតាកែវ 3A3105 បាទ 3A3105 បាទប្រិមត្តស្ថិតនៅតាមបណ្ដោយផ្លូវ217បាទស្ថិតនៅក្នុងភូមិរិស័យបាទសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបាទប្រិមត្តបាទបាទជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តដឹកជ្រូកបាទបើកសុកសុកក៏បាត់បុកម៉ូតូបុករះបាទមានអ្នករងរបួសជាច្រើនអ្នកត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយបាទជាព័ត៌មានបឋមបាទបាទគណៈពេលនេះខាងបងសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុប្រិមត្តបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ217បាទភូមិរិស័យសង្កាត់សឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបាទប្រិមត្តនេះជាម៉ូតូណាម៉ូតូបាទមានម៉ូតូម៉ាកសាំងនិងម៉ាកកុបបាទប្រិមត្តឃើញទេបាទរងរបួសជាច្រើនអ្នកជាករណីបុករះមួយទៀតហើយបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយប្រិមត្តបាទជួយ share ទៅបាទហើយដោយសារនៅកន្លែងនេះប្រព័ន្ធអ៊ីនធឺណិតមានការរអាក់រអួលដែរប្រិមត្តបាទមានការរអាក់រអួលដែរបាទផ្លាកលេខរបស់គាត់គឺពាក់ផ្លាកលេខភ្នំពេញ1C9664បាទភ្នំពេញ1C9664បាទប្រិមត្តបាទហើយមានម៉ូតូគប់មួយទៀតបាទគឺផ្លាកលេខភ្នំពេញ1B1784បាទភ្នំពេញ1B1784បាទប្រិមត្តបាទបាទគប់នេះបាទបុករះបាទរថយន្តគឺរថយន្តប្រភេទដឹកជ្រូកបាទបុករះបណ្ដាលឲ្យមានរោគរបួសជាច្រើនអ្នកបាទអានេះជាព័ត៌មានបឋមទេបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ217បាទភូមិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបាទជាប្រភេទរថយន្តដឹកជ្រូកបាទដឹកជ្រូកប្រិមត្តបាទឃើញហើយបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយបាទប្រិមត្តបាទហើយក៏សូមផ្ដាំផ្ញើដល់ជីវរដ្ឋពេលដែលបើកបងសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពីបញ្ហាចរាចរណ៍បាទឃើញពីមួយថ្ងៃទៅមួយថ្ងៃករណីគ្រោះចរាចរណ៍នោះគឺមានករណីគ្រោះចរាចរណ៍គួរឲ្យកត់សម្គាល់ហើយប្រិមត្តបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយបាទជួយ share ទៅបាទជួយ share បាទបាទពីម្សិលមិញនៅខណ្ឌដង្កោក៏មួយករណីដែររថយន្តបានបុកក៏មានអ្នករងរបួសបាទនៅតាមបណ្ដោយផ្លូវសុខសម័យបាទថ្ងៃនេះនៅតាមបណ្ដោយផ្លូវ217បាទភូមិរិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបាទប្រិមត្តបាទហើយរថយន្តជារថយន្តដឹកជ្រូកបាទហើយអ្នករងរបួសត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យហើយបាទអូនៅណាបងបាទនៅតាមបណ្ដោយផ្លូវ217បាទផ្លូវ217គេហៅថាភូមិរិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបាទហើយអ្នករងរបួសជាច្រើនអ្នកត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យពេទ្យហើយបាទប្រិមត្តបាទជារថយន្តដឹកជ្រូកបាទហើយចំណែករថតកង់រថយន្តនោះត្រូវបានរត់បាត់ហើយបាទរត់បាត់ហើយបាទប្រភេទដឹករថយន្តដឹកជ្រូកបាទប្រិមត្តឃើញទេបាទដឹកជ្រូកនេះបាទឃើញទេបាទហើយគណៈពេលនេះខាងមន្ត្រីនគរបាលបានមកដល់កន្លែងកើតហើយបាទកំពុងធ្វើការបោះវែងរថយន្តនេះបាទហើយចំណែកតកង់នោះត្រូវបានរត់បាត់ហើយប្រិមត្តបាទរត់បាត់ហើយបើអ្នកលក់មកលក់លើផ្លូវហើយបាទត្រឹមត្រូវបាទ
នៅតាមបណ្ដោយផ្លូវ217ហ្នឹងអ្នកលក់ក៏បើលក់នៅតាមផ្លូវជាច្រើនដែរបាទជាពិសេសនៅម្ដុំស្ទប់បងបាទស្ទប់មានដៃចម្ការដងគឺមានអ្នកលក់នៅតាមចម្ការផ្លូវនេះប្រមាណបាទដោយអត់ហាក់បីដូចជាមិនឃើញសូវអនុញ្ញាតធោះរៀបចំឲ្យមានសដាប់ស្បទៅបាទប្រិមត្តនៅតាមបណ្ដោយផ្លូវ217បាទជាពិសេសនៅម្ដុំស្ទប់ស្ពានដៃកបាដងតែម្ដងបាទស្ទប់ស្ពានដៃកបាដងបាទប្រិមត្តការលក់របស់គាត់គឺលក់នៅលើចម្ការផ្លូវដែរបាទប្រិមត្តបាទឃើញទេបាទហើយប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមត្តបាទជួយ share ទៅបាទដើម្បីចែករំលែកតគ្នាបាទហើយជាពិសេសបើបើពិសាស្រាសូមកបាក់បោបាទបើបោនោះសូមឲ្យក្រុមបាក់ចរាចរណ៍ទាំងអស់គ្នាប្រិមត្តបាទជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមត្តបាទអានេះជាព័ត៌មានបឋមបាទរថយន្តនេះគឺរថយន្តប្រភេទដឹកជ្រូកបាទបាទអីឃើញមិនមុនដំបូងមានឃើញអីត្រជាក់តិចមុនដំបូងបើបានដឹកផងខ្ញុំឃើញខ្ញុំទៅលក់ឯងខ្លួនឯងហ្នឹងបាទខាងណាបាទមានដឹកអីបងមុនដំបូងបាទអីមិនឃើញឯងរថយន្តនឹងបើកមិនមានឃើញមុនដំបូងចុះពីនោះមកហើយបាទឥឡូវខ្ញុំទៅសុភាបាទខ្ញុំមិនហ៊ានតាំងអីមិនឃើញមិនរថយន្តនឹងមិនដំបូងបើកវាលឿនទេមិនអញ្ចឹងមានភ្នាក់មានអីលាន់តែផាំងមករះមកហ្មងហើយលបួននឹងថាតែបួនដល់ច្រើននេះឯងអាច4នេះឬតាមប្រភពព័ត៌មានថា4នេះលបួបាទបើតែលឺតែផាំងមកហ្មងបុកមកហ្មងហើយអីភ្នាក់ឬខ្លាំងឯងឬខ្លាំងឯងឬខ្លាំងបុកមកលឺតែប្រៅព្រាមហ្មងអូបាទបាទបាទនេះប្រិបត្តិនេះជាប្រភពព័ត៌មានពីប្រជារដ្ឋដែលគាត់លក់បាទគាត់លក់នៅតាមបណ្ដោយផ្លូវ217បាទជានៅកន្លែងកើតហេតុនោះបាទគាត់ឮតែសំឡេងបុកឬលាត់ប្រៅបាទប្រៅនេះបងនិយាយចំជាករណីបុករះហ្មងប្រិមត្តជាបុករះហ្មងជាករណីបាទហើយប្រិមត្តបើចង់បានសេវាកម្មវេលុយរហ័សតន់ជក់តន់ចិត្តបាទសេវាកម្មវេលុយវេប្រាក់មកមាននៅទូទាំងប្រទេសបាទសេវាកម្មវេលុយនេះគឺ Speed Pay បាទ Speed Pay សេវាកម្មវេប្រាក់បាទទូទាំងប្រទេសបាទប្រិមត្តអាចចង់វេប្រាក់បាទរហ័សតន់ចិត្តអាចជឿទុកចិត្តបានបាទអាចវេនៅ Speed Pay បាទ Speed Pay សេវាកម្មវេប្រាក់បាទ Speed Pay បាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់ប្រិមត្តបាទខ្ញុំកំពុងស្វែងរកប្រភពព័ត៌មានបាទតែប្រជាពលរដ្ឋបើគាត់ឃើញហេតុការណ៍នឹងដែរបាទបើមិនឃើញហេតុការណ៍នឹងមិនជួយបញ្ជាក់តិចមើលអត់បានមើលទេប៉ុន្តែលាន់ឬតែផាំងដែរបាទគេមិនបើកលឿនមកទេឡានវាមិនល្អមកណាញ៉ែឯងបងលឺភ្នាក់ឯងលាន់លឺញ៉ែដែរប្រាវព្រាមហ្នឹងគាត់ណាវាកាន់ចាប់ប្រាំងទៅរត់កង់ក្រោយមកហ្នឹងបាទលើស្ទះដែរទេបាទស្ទះដែរឯងតកង់ប្រុចឯងតកង់រត់បាត់ឯងបាទបាទអរគុណបាទអរគុណបាទអរគុណបាទប្រិមត្តនេះជាប្រភពព័ត៌មានដែលប្រជាពលរដ្ឋកែលក់នៅតាមផ្លូវហ្នឹងបាទគាត់ឃើញហេតុការណ៍ហ្នឹងបាទបុកលាន់ឬតែផាំងហ្នឹងបាទហើយអ្នករងនៅ4ហ្នឹងត្រូវបានបញ្ជូនទៅកាន់ទី8ហើយបាទប្រិមត្តឃើញហើយបាទឃើញអ្នកលក់ដូរនៅតាមចៅផ្ដល់គឺឃើញថាច្រើនដែរបាទប្រិមត្តឃើញហើយបាទជាពិសេសនៅស្តុបចម្ការដូងតែម្ដងស្តុបកន្លែងស្ពានតែចម្ការដូងហ្នឹងបាទអ្នកលក់ហ្នឹងនៅកន្លែងហ្នឹងជាពិសេសច្រើនយកមិនចាំផ្លូវដែរប្រិមត្តហើយអត់ឃើញអាជ្ញាធរឲ្យចុះមករៀបចំមកមានស្ដាប់ធ្នាប់សោះប្រិមត្តបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមត្តបាទបាទហើយបើសិនជាប្រិមត្តចង់បានសេវាកម្មវេប្រាក់ក៏ហាក់តន់ចិត្តបាទសេវាកម្មវេប្រាក់នោះគឺមានទូទាំងប្រទេសប្រិមត្តបាទសេវាកម្មវេប្រាក់បាទវេលុយហ្នឹងបាទទូទាំងប្រទេសបាទនៅ Speed Pay បាទ Speed Pay សេវាកម្មវេប្រាក់បាទប្រិមត្តនេះជារថយន្តប្រភេទដឹកជ្រូកប្រិមត្តបាទដឹកជ្រូកបាទឃើញប្រិមត្តបាទប
អីឃើញហាត់ការហ្នឹងឯងឃើញហាត់ការហ្នឹងឯងអត់ឃើញទេបាទពេលមិនជាម៉ូតូបាទម៉ូតូជនរងគ្រោះបាទចំនួន2គ្រឿងបាទរងការខូចខាតដែរបាទពេលមិនឃើញទេបាទរងការខូចខាតដែរបាទ2គ្រឿងចំនួន2គ្រឿងនេះបាទបាទឥឡូវក្រុមការងារ Post New Media យើងក៏សូមបញ្ចប់ការ live ទៅប៉ុណ្្នឹងដែរបាទសូមអរគុណបាទសូមជម្រាបអរគុណបាទវិញ live ជួយ share